ថ្ងៃដែលពាក្យខំបានហូរចេញពីមាត់ធ្វើឲ្យបេះដូងគ្នាឈឺចាប់ដោយមិនដឹងខ្លួននៅក្នុងគ្រួសារដែលធ្លាប់ស្រឡាញ់គ្នាបែរជាឈួរឆ្ងាយដោយសារពាក្យមួយចំនួនខ្ញុំដឹងថាខ្ញុំក៏មានកំហុសដែលធ្វើឲ្យមនុស្សសំខាន់ត្រូវព្រួយចិត្តពេលអារម្មណ៍ខឹងបានគ្រប់គ្រងបេះដូងទើបដឹងថាការបាត់បង់ស្នាមញញឹមឈឺប៉ុណ្ណាមិនមែនខ្ញុំមិនស្រឡាញ់គ្រួសារទេមិនមែនខ្ញុំចង់ឲ្យអ្នកណាឈឺចាប់ឡើយតែពេលខ្លះនោះសំណែអាចខ្សោយហើយភ្លេចគិតពីអារម្មណ៍អ្នកនៅក្បែរពេលឃើញតែស្ងាត់មិនដូចថ្ងៃមុនគ្មានសំឡេងសើចគ្មានភាពកប់ក្តៅក្នុងចិត្តខ្ញុំមានតែការសោកស្ដាយចង់ត្រឡប់ទៅកាយអ្វីដែលបានកន្លងផុតសុំទោសណាបើខ្ញុំធ្លាប់ធ្វើឲ្យឈឺចិត្តសុំទោសណាបើពីខ្ញុំធ្លាប់ធ្វើឲ្យទឹកភ្នែកធ្លាក់គ្រួសារអ្នកជាមនុស្សដែលខ្ញុំស្រឡាញ់បំផុតមិនចង់ឲ្យការខឹងមួយផ្លែបំបែកយើងឡើយបើមានថ្ងៃណាយកមិនយល់គ្នាសូមឲ្យការថ្មុតជួយភ្ជាប់បេះដូងវិញព្រោះនៅលើโลกនេះគ្មានអ្វីមានតម្លៃជាងការដែលយើងនៅក្បែរគ្នានឹងអភ័យទោយគ្នាដែរនឹងអ្នកណាខុសអ្នកណាត្រូវជានេះតែមនុស្សគ្រប់គ្នាសុទ្ធតែមានពេលខ្សោយតែបើបេះដូងនៅមានផ្ទៃស្រឡាញ់យើងឲ្យចាប់ដៃគ្នាចាប់តាំងថ្មីរងទៀតសូមកុំឲ្យភាពស្ងៀមស្ងាត់ใครជាចិញ្ចាំងបំបែកមិនមួយជាទីស្រឡាញ់ពាក្យសុំទោសមួយម៉ាត់អាចជាបាល់ស្នាមរបួសក្នុងចិត្តដែលជាយូរមកហើយខ្ញុំសន្យាថានឹងព្យាយាមកែប្រែរៀនស្ដាប់រៀនយល់នឹងគិតឲ្យបានច្រើនមិនចង់ឲ្យមនុស្សតែស្រឡាញ់ខ្ញុំត្រូវរងទុក្ខដោយសារខ្ញុំដងទៀតទោះថ្ងៃនេះយើងមានទឹកភ្នែកតែសង្ឃឹមថាថ្ងៃស្អែកនៅមានស្នាមញញឹមបញ្ហាដែលកើតឡើងក្នុងគ្រួសារអាចដោះស្រាយបានដោយចិត្តស្មោះគ្រួសារសំខាន់តែគ្នាឲ្យចប់កុំឲ្យពាក្យខឹងធ្វើយើងឃ្លាតឆ្ងាយព្រោះក្នុងជីវិតនេះមនុស្សតែនៅជាមួយយើងគឺជាអំណាចដ៏មានចំពោះអ្វីដែលបានកើតឡើងសូមឲ្យការយល់ចិត្តជំនួសការឈឺចាប់តែមកទោះផ្លូវជីវិតមានបញ្ហាប៉ុណ្ណាសូមឲ្យគ្រួសារយើងនៅតែស្រឡាញ់គ្នា